ដៃលេងទាំងអស់គ្នានៅគេថា skin special លេងនឹងប្រវត្តិលេងបាទសម្រាប់ខ្ញុំវិញខ្ញុំអត់គិតថាប្រវត្តិលេងទេព្រោះថាខ្ញុំចេះលេងខ្ញុំចង់លេងលេងហ្នឹងដំបូងហ្នឹងក៏ដោយសារតែ skin ហ្នឹងដែរតែបើតាមមើលទៅក៏មិនទៅប្រវត្តិលេងណាដែរពេលដែលលេងដាក់ AT ហ្នឹងមាន skill ធំធំស្រួលមើលទៀតហើយខ្ញុំពេលខ្លះហ្នឹងក៏ចូលចិត្តលេង skin ហ្នឹងជាង skin dragon ដែរខ្ញុំមិនអាចលេង skin ផ្សេងបានទៀតទេដោយសារតែខ្ញុំមាន skin តែពីរហ្នឹង អា style ហ្នឹងណាអញត្រាប់អញវាយពីរបីនាក់ហើយ ហើយបើនិយាយពីចង់លេង skin ផ្សេងហ្នឹងក៏ចង់លេងដូចគ្នាដែរក៏តែអត់មាន skin ផ្សេងលេងមានតែពីរហ្នឹងឥឡូវយើងបិទវគ្គ skin វាអីសិនទៅយើងមកចូល game យើងសិនបាន blue buff កន្លែងនេះសាំឆាំងអើខ្លាំងមែនតើថាទាញ blue buff ហ្នឹងឲ្យចូលស្មៅតែមានណាទាញចូលអត់ទៅទេព្រោះថាឆាំងអើនៅ clear ហ្នឹងមានអីនេះហើយយ៉ាគេមកស្មៃពោកបាន blue បាត់តែយើងក៏យកបានហើយយ៉ាម clear វិញមកដូរ blue ដែរស៊ីហើយយ៉ាបាន clear ហ្នឹងយើងក៏ farm ធម្មតា farm ធម្មតាកន្លែងនេះយើងទៅដល់ស៊ីពេគេមួយទៀត2 clear នៅ early game ផងដែរណាបាទមាន2 clear ក្នុងដៃហើយយើងក៏វាយតើវាយតើកន្លែងនេះអត់មានស្មៃណាវាយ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  B យិនយកបាត់ទៅប៉ុន្តែយិនចូលខុសមកជាហ៊ានហ្នឹងយើងអ្នកយកបានរត់ថែទៅ gold lane មួយមើលអស់ប្រមាណលុយកន្លែងនេះគេព្រួតវាយឡៃឡាយើងម្នាក់ណា enemy ហ្នឹងគឺមានដល់ទៅ3អ្នកមកព្រួតវាយក្មេងតូចយើងម្នាក់ឯងយីអីក៏ថងធ្វើបាបគ្នាម៉េះគ្នាដើរយងសក់មិនរួចផង អីគោម៉ែម៉ែ យើងមកដល់មុនហ្នឹងស៊ីបានកត់មកខេស៊ីបានកត់មកខេយើងក៏បន្តការវាយទៀតវាយទៀតកន្លែងនេះយើងយកបានហានប៊ីមកខេទៀតណាបាន double kill ពីបាន double kill ហ្នឹងហោះទៅហោះមកតមកចាក់ជាមួយនឹង Granger តទៀត Granger គេនេះក៏មិនខាតដែរព្រោះថាគេយកបានលេឡាយំខេណាហើយយើងនេះបាន triple kill បាទនិយាយពី Hayabusa ចាំងកខាង enemy ហ្នឹងនិយាយពី invade invade ដល់ក invade លូកខ្សែពី blue buff ទី1មកដល់ blue buff ទី2លេង invade អត់ហើយទៅទៅបដើឃ្លានពេក ប្រៃឃ្លានខ្លាំងណាស់មែនទេ Hanabi នៅខាង enemy នេះគេ roam គេយក Hanabi មកដើរ roam អស់និយាយត្រង់ Hanabi យកមក roam ហ្នឹងមកយកដើរទៅ roam សុំណាងុំមក farm ចាំងក farm អីទៀតនិយាយពីថា mobile លៀងចាននេះតាំងពី update ផាច់ថ្មីមកស្អីគេនឹងវេទនាញ៉ែញ៉ៃខ្លាំងមែនតើយូរយូរទៅចេញ Hanabi roam យូរយូរចេញ make roam ចេញអីអស់ហើយលេងមានស្អីជាតែងឲ្យពិតប្រាកដពេលដែល update ថ្មីថ្មីចូលលេងត្បូងត្បូងហ្នឹងតាំងធំតាំងចិត្តតែទៅពេលលេងយូរយូរទៅសមមកលួចថាសមលេងខ្វល់លេងអីទៅលេងធម្មតាធម្មតាទៅនៅគេស្លាញ់អីលេងហ្នឹងទៅនៅគេចង់លេងរអីក៏លេងរហ្នឹងទៅនៅគេចង់លេង hero អីលេងតាមចិត្តគេទៅប៉ុន្តែយើងនេះអ្នកលេង jungle មកលេង jungle សប្បាយចិត្តត្រង់ថាគេចង់លេង jungle អត់បានណាសារ spell jungle នេះដាក់បានតែ role យើង select ទៅ jungle ហ្នឹងទេមកចង់ទៅតាម jungle ទៅតាមអីទីមុនទៅ UBC ខ្ញុំគិតថាគាត់និយាយត្រូវប៉ុន្តែគាត់និយាយខុស លេងមួយហ្គេមនេះរោគរាក់ដែរកុំតែដោយសារយើង farm មានលឿនមានលុយមាន item ច្រើនវាឈឺបើថាមួយហ្គេមនេះអត់មានលុយវិញមិនដឹងទៅវាយពីណាគេទេព្រោះថាលេងយើងមួយហ្គេមនេះកលែបចែបដែរណា អាម៉េចទេ អាមានលុយមាន item វាយគេជើងធម្មតាតែអ្វីដែលមិនធម្មតាយើងមានអា skill ទី1ហក់ចាំស៊ីប៉ែគេនេះតែតាមការពិតយើងមិនស៊ីប៉ែណាយើងជួយវាយតែបើយើងអត់វាយវិញគេហត់បាត់ដែរ អាចអើយអញជ្រិញអើយណា មែនតើមានអីព្រោះថាខាង enemy នេះគេសោះឈាមម្ដាយគ្នាយើងវាយអត់ដល់ហ្នឹងអញ្ចឹងយើងជួយវាយទៅ តដៃដោះតលពណ៌ក្មេងលេងដីក៏មកចង់ប៉ះពាល់មានកម្លាំងដូចត